អនុញ្ញាតគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីព្រឹកបាលដើមពោដែលធ្លាប់លបីថាមានព្រៃក្បាលប្រាំបីត្រូវបានអរិយសាទុកនៅចំកណ្ដាលផ្លូវខេត្តបាត់ដំបងដើមពោមួយដើមដែលលបីតគ្នាថាមានបារមីនិងមានខ្មោចព្រៃបិសាចរស់នៅផងនោះ ត្រូវបានអាញាធររក្សាទុកជារៀងរហូតដោយមិនមាននរណាម្នាក់ទៅកាប់បំផ្លាញឡើយសូម្បីតែខាងអាញាធររឺខាងអង្គភាពជំនាញចុះសិក្សាដើម្បីចាក់បេតុងកសាងផ្លូវក៏ដោយក៏មិនហ៊ានប៉ះពាល់ដែរក៏នៅតែរក្សាទុកដដែលដែលមានការរៀបចំជាអាសនៈនិងដាក់ព្រះភូមិដើម្បីឲ្យពលរដ្ឋប្រតិបត្តិដោយការដុតធូបទៀននិងរៀបចំ សែននៅដងវាយផ្សេងផ្សេងទៅតាមជំនឿរៀងរៀងខ្លួនលោកអ៊ំប៉នវឿនអាយុ85ឆ្នាំដែលកាលពីសម័យដើមធ្លាប់រស់នៅក្បែរទីតាំងនេះបាននិយាយថាទីនេះគឺស្ថិតនៅខាងលិចក្រុងបាត់ដំបងតែបន្តិចប៉ុណ្ណោះហើយកាលពីដើមគឺជាដំបន់ដែលពោពេញទៅដោយព្រៃរហោឋាននិងមានតែផ្លូវរទេះមួយប៉ុណ្ណោះដោយពីមុនមានដើមពោមួយដើមផ្សេងទៀន ប៉ុន្តែក្រោយពេលដើមពោនោះងាប់ក៏ស្រាប់តែមានកូនពោមួយទៀតដុះខ្នែងនិងធំលូតលាស់រហូតមកដល់សប្តាហ៍ថ្ងៃលោកអ៊ំបានបន្តថាកាលនោះគឺសម្បូរខ្មោចព្រៃបិសាចណាស់ដោយលងខ្លាំងមែនទែនគឺពួកគេរស់នៅដើមពោផងនិងមានទួលមួយក្បែរនោះផងដែរក៏មានដើមពងរោមមួយដើម គឺជាទីរស់នៅរបស់ពពួកខ្មោចព្រៃបិសាចទាំងនោះដែរដោយសារតែលោកអ៊ំមិនចេះខ្លាញ់គឺមានថ្ងៃមួយពេលមេឃងងឹតព្រមទាំងមានភ្លៀងធ្លាក់ស្រែកស្រែកផងនោះលោកអ៊ំបានចេញទៅវាយកង្កែបដោយសពមួយដងតែជាចៃដន្យក៏បានប្រទះឃើញកង្កែបមួយក្បាលប៉ុន្តែពេលដែលលោកអ៊ំសំពងក្បាលវាសាត់កង្កែបនោះកាន់តែមានមេត្រធំឡើងដែលតម្រូវឲ្យលោកអ៊ំដើរគេចចេញពីសាត់កង្កែបនោះ ព្រោះដឹងថាខ្មោចកំពុងតែលងគាត់ហើយមិនត្រឹមតែប៉ុណ្ណោះទេថែមទាំងបានធ្វើរូបជាស្រីស្អាតទំលាក់សក់វែងអនឡាញប៉ុន្តែលោកអ៊ំបានទាញចំពីមកៅស៊ូបាញ់សម្ដៅទៅរូបភាពនោះរលាយបាត់អស់ទៅដោយឡែកសម្រាប់ដើមពោនេះ បើទោះបីជាចូលមកដល់សម័យសម្ដេចតេជោនេះទៅហើយក្ដីក៏បារមីនៅតែមានហើយនៅពេលយប់ស្ងាត់កាលណាគាត់តែងតែឃើញភ្លើងព្រៃបណ្ដើកូនហោះចេញទាំងវងទាំងវងពីដើមពោទៅទិសខាងជើងដូច្នេះហើយបានជាប្រជាពលរដ្ឋដែលរស់នៅក្នុងតំបន់នេះមិនហ៊ានកាប់បំផ្លាញដើមនេះឡើយព្រោះពពួកព្រៃក្បាល 8 ដែលតែងតែនាំកូនហោះហើរក្នុងពេលយប់ស្ងាត់នេះបើយើងមិនធ្វើអ្វីទៅលើគេទេនោះគេក៏មិនធ្វើអ្វីមកកាន់ប្រជាពលរដ្ឋវិញដែរដូច្នេះហើយបានជាប្រជាពលរដ្ឋនាំគ្នាហុំព័ន្ធដោយស្បង់ជីវោនិងរៀបចំអាសនៈសម្រាប់ដុតធូបសុំសេចក្តីសុខគ្រប់គ្រប់គ្នារហូតមានការស្ថាបនាផ្លូវក៏គេសុកចិត្តទុកដើមពោនេះ ឲ្យនៅចំកណ្ដាលដោយធ្វើផ្លូវព័ទ្ធជុំវិញចានេះគឺជារឿងរ៉ាវប្រវត្តិដើមពោមួយដើមដែលពិតជាគួរឲ្យខ្លាចមែនទែនដោយសារតែមានពពួកខ្មោចព្រៃបិសាចរស់នៅទោះមកដល់ពេលបច្ចុប្បន្ននេះក៏ពិតមែនប៉ុន្តែនៅតែមានបារមីនៅក្នុងដើមពោនោះគ្មាននរណាម្នាក់ហ៊ានប៉ះពាល់នោះទេមានតែអុចធូមសែនប្រេងសុំសេចក្តីសុង ចាតើប្រិមិត្តយល់យ៉ាងណាដែរចាតេតតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗផ្លែៗជាបន្តទៀតសូមអរគុណសូមគោរពលា